ចាបងប្អូនណាខ្លះដូចខ្ញុំអត់ឲ្យតែថាដល់ម៉ោងទៅផ្សារហ្នឹងនិយាយថាពីគិតរកមុខមហូបរកនឹកមិនចេញព្រោះអីអាមហូបហ្នឹងយើងធ្វើវាដដែលដដែលពេកអាមហូបយើងញ៉ាំរាល់ថ្ងៃហ្នឹងណាបងប្អូនចាហើយដល់អញ្ចឹងហើយមុននឹងទៅនឹងគិតអើយគិតគិតឲ្យហើយមុននឹងទៅដល់ផ្សារហ្នឹងថាត្រូវធ្វើអីធ្វើអីយើងគិតឲ្យហើយហើយដល់ពេលអញ្ចឹងទៅយើងក៏ទិញមកវាបានលឿនយកមកដល់ផ្ទះវិញអញ្ចឹងទៅ ហើយក៏ងាយស្រួលដែរបងប្អូនងាយស្រួលសម្រាប់យើងវាអត់ដើរទៅមកទៅមកបើសិនជាយើងអត់បានគិតពីផ្ទះទៅទេនិយាយថាទៅដល់ផ្សារហ្នឹងដឹងអវល់ហើយមិនដឹងថាធ្វើអីធ្វើអីទិញអានេះភ្លេចអានោះទិញអានោះភ្លេចអានេះអាហ្នឹងខ្ញុំឯណាតែបើសិនជាបងប្អូនផ្សេងប្រហែលជាគេមិនភ្លេចដូចខ្ញុំចេះទេព្រោះអីខ្ញុំទៅថាមិនបានគិតមកហូបពីផ្ទះទៅហើយគឺយ៉ាប់តិចហើយ ហើយបើគ្រឿងក្រៅដែលត្រូវស្លវិញណាបងប្អូនបើខ្ញុំវិញខ្ញុំមើលពីផ្ទះទៅឲ្យហើយហើយខ្ញុំត្រូវស្លអីខ្ញុំមើលមានអីអត់អីអញ្ចឹងទៅដល់ហ្នឹងខ្ញុំត្រូវទិញថែមអីថែមអីដើម្បីយកមកហើយដូចឥឡូវហ្នឹងមានអីមានតែស្ងោរជ្រក់មាន់ណាបងប្អូនព្រោះខានស្ងោរយូរហើយបើចំពោះជីស្ងោរជ្រក់ដែលត្រូវស្ងោរជ្រក់នឹងវិញខ្ញុំយកពីផ្សារមកមានតែជីស្លឹកវែងមួយទេបងប្អូន ចំពោះជីនាងវងហើយនឹងគល់លក្រី រំដេងស្លឹកក្រូចស្លឹកអីគឺខ្ញុំមានស្រាប់តែម្ដងបើគល់លក្រីគឺខ្ញុំដាំនៅក្បែរផ្ទះហើយជីក៏អញ្ចឹងដែរនិយាយរួមទៅមុខម្ហូបដែលធ្វើសម្លផន់ខ្មែរយើងបងប្អូនគឺមានច្រើនមុខមែនតែនរាប់វាមិនអស់ទេថ្ងៃនេះក៏ចង់ញ៉ាំអញ្ចេះទៅថ្ងៃនោះក៏ចង់ញ៉ាំអញ្ចោះទៅនិយាយទៅតាមចំណង់ចំណូលចិត្តរបស់យើងម្នាក់ម្នាក់មែនអត់បងប្អូនមិនបង្អែបង្អង់យូរដែរទេក៏ទៅដាក់ដាំទឹកដាំអីដាក់ស្លឹកគ្រៃស្លឹកក្រូចសើចរំដេងចូលទៅក្នុងទឹក យើងដែលត្រូវស្ងោរជ្រក់មាន់នឹងហើយចុះទៅក៏យកមាន់យកអីយកមកកាប់អាកន្លែងណាដែលទៅសដូចជាកញ្ចក់ជើងកញ្ចក់អីវាហើយនឹងជង្គង់អីចឹងទៅយើងកាប់វាឲ្យរាងកលាក់កលាក់ឲ្យវាទន់វាអីស្រួលយើងស្ងោរទៅកុំឲ្យវាបាសឆ្កើតរឹងមកមើលទៅមិនតំណងចឹងណាបងប្អូនចាហើយពេលដែលទឹកយើងពុះហើយក៏វាមិនពិបាកអីអាសឡស្ងោរជ្រក់នេះមែនទេបងប្អូនបងមាន់ផ្លឹបផ្លែតមួយសន្ទុះក្រោយមកមាន់ក៏វាចាប់ឆ្អិនចាប់អី មើលទៅថាសាច់នឹងល្មមផុយល្មមអីហើយចឹងទៅក៏ស្រង់មាន់នឹងយកមកដាក់ចានដើម្បីទុកឲ្យវាត្រជាក់ដល់ទៅពេលមាន់នឹងត្រជាក់ចុះទៅក៏យកមាន់នឹងទៅបេះទៅអីត្រៀមទុកមួយអន្លើសិនព្រោះអីសម្លនេះខ្ញុំអត់ទាន់ជ្រក់វាភ្លាមភ្លាមទេបងប្អូនខ្ញុំចាំទៅដល់ម៉ោងថ្ងៃត្រង់ម៉ោង12បានខ្ញុំញ៉ាំបាយដល់ទៅពេលខ្ញុំញ៉ាំបាយខ្ញុំចាប់ផ្ដើមយកទឹកដែលខ្ញុំ ស្ងោរជ្រក់មាន់ម្សាហើយហ្នឹងយកទៅដាំឲ្យពុះម្សាទៀតចុះទៅហើយក៏បង់មាន់បង់អីហ្នឹងចូលតែម្ដងហើយខ្ញុំក៏បានយកចានដែលខ្ញុំបានត្រៀមរួចជាស្រេចហ្នឹងណាបងប្អូន ចាវានៅក្បែរខ្លួនស្រាប់ហ្នឹងយកមកដួសសម្លដែលខ្ញុំបានធ្វើរួចហើយនេះចាយកមកដាក់ដួសដាក់ឲ្យពេញពេញចានចូលមកបងប្អូន ចាមានសាច់មានឆ្អឹងលាយគ្នាកុំឲ្យមានតែសាច់ពេកចាព្រោះថាសម្លស្ងោរជ្រក់មាន់នេះវាត្រូវការឆ្អឹងដើម្បីយើងរង្គាមណាបងប្អូនចាបើមិនបានរង្គាមក៏មិនអស់ចិត្តដែរ សម្លស្ងោរជ្រក់មាន់ដឹងឆ្ងាញ់ត្រង់អីអត់បងប្អូនឆ្ងាញ់ត្រង់ឆ្អឹងត្រង់ឆ្អឹងយើងអង្គៀមវាណាចាអង្គៀមវាអស់សាច់ចុះទៅវាឆ្ងាញ់ជក់យកជក់យកអីមានជាតិតម្រងហើយពេលនេះ ចាវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរខ្ញុំក៏សូមអរគុណដល់បងប្អូនដែលបានចូលមើលវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយ like និងជួយចុច Subscribe ឲ្យខ្ញុំផងណាដើម្បីឲ្យខ្ញុំមានទឹកចិត្តធ្វើវីដេអូបន្តទៀតអរគុណច្រើន។